ដើម្បីលើកកម្ពស់សុខភាពនិងអនាម័យក្នុងសាលារៀនគោលដៅតាមរយៈការប្រើប្រាស់និងការថែទាំសំណង់អនាម័យទឹកស្អាតដែលបានសាងសង់ឲ្យបានយូរអង្វែងនៅថ្ងៃទី26មេសាឆ្នាំ2022នៅនុវិទ្យាល័យហ៊ុនសែនព្រៃក្របៅនិងសាលាបឋមសិក្សាអណ្ដូងតោអង្គឃុំព្រៃក្របៅស្រុកកងមាសអាដាមអ៊ុនចិន្តាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ចាមនិងលោកជំទាវពុំចន្ទធានីអគ្គលេខាធិការតំណាងកាកបាទក្រហមកម្ពុជាថ្នាក់កណ្ដាលអញ្ជើញប្រគល់ទទួលសំណងអនាម័យទឹកស្អាតរបស់កាកបាទក្រហមកម្ពុជាដល់ប្រធានថវិកាដោយកាកបាទក្រហមសង្ហបុរីដល់ស្រុកកោដៅទាំង5នៃខេត្តកំពង់ចាមអាដាមអ៊ុនចិន្តាលើកឡើងថាដោយមានការជួបប្រធានពីកាកបាទក្រហមកម្ពុជាតាមលិខិតលេខ45កក្រកសកចុះថ្ងៃទី17កុម្ភៈឆ្នាំ2021បានសម្ដែងផ្ដល់ថវិកាចំនួន 24,200 ដុល្លារអាមេរិកជូនសាខាខេត្តកំពង់ចាមដើម្បីសាងសង់ដូស្នប់បំពាក់ម៉ូទ័រ2កន្លែងស្ថានីយ៍លាងដៃ8កន្លែងបង្គន់អនាម័យថ្មី1ខ្នងស្មើនឹង3បន្ទប់ជួសជុលបង្គន់អនាម័យ4បន្ទប់នឹងដំឡើងស៊ីតែនទឹកថ្មីចំនួន 2,000 លីត្រជាមួយជើងទម្រមួយនៅសាលារៀនកោដៅជាទីទួលសុវត្ថិភាពមានទឹកចំនួននឹងសាលារៀនដែលមានតម្រូវការជាអាទិភាពពីអនាម័យនិងទឹកស្អាតសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ចាមបានផ្តល់ជូនសាលារៀនកោដៅចំនួន7កន្លែងនៅស្រុកចំនួន5គឺស្រុកកងមាសស្រុកកំពង់សៀមស្រុកព្រៃឈរស្រុកស្ទឹងត្រង់និងស្រុកចំការលើក្នុងឱកាសនោះដែរលោកជំទាវពុំចន្ទធានីបាននាំនៅប្រសាសន៍ផ្ដាំផ្ញើសុសុខទុកនិងសេចក្តីនឹករលឹកពីសំណាក់បន្ទូលរបស់លោកម៉ែព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាព្រះវររាជមាតាជាតិខ្មែរនរោត្តមមុនីនាថសីហនុជូនដល់កូនចៅចៅទួតរបស់ព្រះអង្គផងដែរលោកជំទាវអគ្គលេខាធិការបានមានប្រសាសន៍ថាការថែទាំសុខភាពគឺជារឿងសំខាន់បំផុតសម្រាប់បុគ្គលម្នាក់ៗក្នុងឱកាសនោះដែរគណៈអធិបតីបានផ្តល់វត្ថុអនុស្សាវរីយ៍ដល់សិស្សានុសិស្សយុវជនកាកបាទក្រហមក្នុងម្នាក់ៗទទួលបានសៀវភៅបិចសាប៊ូថវិកា 5,000 រៀលសាលាកោដៅចំនួន7សាលានីមួយៗទទួលបានសៀវភៅជែលសាប៊ូនិងថវិកា 50,000 រៀលសម្រាប់នាយកសាលា8នាក់លោកគ្រូអ្នកគ្រូ25នាក់ម្នាក់ៗទទួលបានថវិកា 50,000 រៀលប្រជាប្រដ្ឋនិងអ្នកស្ម័គ្រចិត្តកាកបាទក្រហម100នាក់ម្នាក់ៗទទួលបានសារងមួយផងដែរ